โอเคบาดเหยียบซัวแต่จนบักเลียงโลลานแอร์บาร์ได้สามใบที่นี่แหละไม่ป้อนบ่าใครได้สมเถื่อการไล่จะต้องชิมวยนังโกนเปิ้ลไม่ป้อนบ่าตะโกโตโยต้าแคมรีนะประเภทไฮบริดโคพาสุดชนะของไม่ป้อนบ่าฟูลออปชั่นเป่งบ่าลุ่มดับเมลานั่นต้องบ่าเทียนยาโจที่ไม่ป้อนบ่าหลักกระดาคนไฟเป่งจังมาเกลือนี่คือโกนเปิ้ลไว้จังไม่ป้อนได้กระพงแต่ตนตั้งรุ่งช้ำหอยช่างบานลานแต่ชี้แหกหัวแซนะสมใจสังสมใจคนเพลย์ชี้สตูสัวบ่าเป่งสนมล้อไม่ป้อนอ่านเจอหมดเมื่อบานអត់ចេះជួយម៉ែបងតិចបាឡានកដាស់ពូនម៉ែបងតម្លៃខុសគ្នាជាមួយនឹងផ្លាកលេខ 2000 មែនម៉ែបងប៉ុន្តែការប្រាប់ប្រោវាគឺស្មូជាងឡានផ្លាកលេខម៉ែបងដឹងស្រាប់ហើយបើយើងយកឡានខ្លាញ់គោមកប្រៀបធៀបជាមួយឡានមកទឹកគឺខ្លាញ់គោវាថ្មីវាស្មូជាងហើយអញ្ចឹងយកឡានយើងយកឡានមកទឹកវាសក់គេមកប្រៀបធៀបជាមួយឡានផ្លាកលេខបាទគឺឡានមកទឹកសក់គេល្អប្រើជាងឡានផ្លាកលេខយ៉ាងម៉ែបងបាទអញ្ចឹងបានតម្លៃវាខុសនេះទួយអញ្ចឹងបងបងដែលចង់បានឡានទៅប្រើហើយចង់ដឹងថាអាតម្លៃផ្លាកលេខហើយតម្លៃកដាស់ពន្ធខុសគ្នាមិនម៉េចបងត្រូវដឹងថាកដាស់ពន្ធតម្លៃខុសគ្នាផ្លាកលេខប៉ុន្តែឡានប្រើស្រួលជាងឆ្ងាយបាទរយៈជួនម៉េចបងបងនៅ smooth ជាងទាំងអស់បាទជួនទៅគឺស្ទុះជាងបាទហាប់ជាងណែនជាងនៅសំណុំជាងបាទហើយអ្វីសំខាន់ម៉េចបងធ្វើផ្លាកលេខបានឈ្មោះខ្លួនឯងផ្លាកលេខពោះទៀតម៉េចបងបាទព្រោះទៅបីថ្ងៃក្រោយយើងជិះទៅអស់ជាអចង់យលក់យើងខាតតិចមែនម៉េចបងតើគិតថាយើងទិញឡានផ្លាកលេខក៏យើងលក់វាខាតបាទឡានកដាស់ពន្ធលក់ខាតអញ្ចឹងបាទបងប្អូនចង់បានមួយដឹងមួយមកប្រើកដាស់ពន្ធគឺm ជាងផ្លាកលេខឆ្ងាយបងបាទជាក់ជូនតែដងតែគាត់តម្លៃវាខុសគ្នាប្រហែលជា 2-3000 ឯប៉ុណ្ណឹងឯងបាទតែឡាននេះបងប្អូនមកមើលអត់មកមើលអត់មានកន្លែងទោះមកព្រោះឡានថ្មីទឹកឆ្នាំក៏សំណុំស៊ីមជុំបាទឡានក្នុងថ្មីក្រៅថ្មីប្រភេទfull option គ្រប់50ឆ្នាំពណ៌សកម៉ៃមែនទេមិនពណ៌សទេបាទ07 08 09ពណ៌សធម្មតាបងតែគ្រប់50ឆ្នាំគឺឆ្នាំ07បាទហើយឡាននេះម៉ែបងសវកង់គឺ free ជូនថ្មី4គ្រាប់បាទជាគៀងខ្ញុំលេងគូចហើយបាទជាមួយសដោបជាមួយនឹងសញ្ញោបដិញបាទហើយខាងក្នុងយើងអំពាក់មកជាមួយនឹងកាមេរ៉ាហើយស្រាច់បាទកាមេរ៉ាភ្ជាប់ជាមួយនឹងអេក្រង់ស៊ីននឹងដល់អញ្ចឹងបងប្អូនបងបាទយកទៅគឺមានម៉ាសេតទាំងអស់បាទជាគៀងគូចហើយអេក្រង់កាមេរ៉ាហើយម៉ាសេតបាទកនិចបងប្អូនបាទកនិចទូរស័ព្ទនិយាយក្នុងនឹងឯបានមកអែមបាទទៅកប់សេរីរីមកហើយដៃឡៃតតងជួយផែនឡានសាច់ឡាននេះគឺថ្មីអរៃទោះសំណុំស៊ីននឹងអស់បងប្អូនដៃទ្វារនឹងមិនដៃទ្វារបាត់ស្រុកខ្មែរណាដៃទ្វារមកស្រុកគេបាទបងប្អូនមើលពឌាអីស្អីស្អីទាំងអស់គឺមកមករកកំងតែម្ដងបាទសំណុំឡានថ្មីមេឡានប្រភេទឡានកលីអញ្ចឹងបងប្អូនដែលចង់បានឡានទៅប្រើហើយរកឡានអត់ជ្រេះអត់ពុកអត់កាត់តអត់ដោពណ៌ហ្នឹងត្រូវម៉េចបងប្អូនបាទជិះទៅពេញសំណុំមកខ្លាចតែខុសតម្លៃបងប្អូនបាទបងប្អូនហ៊ានតម្លៃគឺបានឡានរបស់ល្អទៅប្រើហើយ option ហ្នឹងបងប្អូនមើលគូបាទឆ្នាំ option ចេញមកគឺមានភ្លើងនៅលើទ្វារនេះ50ឆ្នាំបាទជញ្ជាំងរបស់វាគឺចេញមកស្ពុកស្បែកណាស្បែកទាំងអស់មញ៉េបាសគឺ JBL បាទហើយដៃតោងក៏នេះបងប្អូនក៏ក៏អ៊ីណុកក្រុមមេអាល្អមែនស្ទើរបាទហើយកោតនេះគឺប្រភេទកោតស្បែកបងប្អូនមើលតង់បញ្ជាបាទហើយកនិចនិយាយសាប់បានបាទប្រភេទពុកស្បែកគឺស្បែកស៊ីនបាទកៅអីចុចចំសងខាងបងប្អូនបាទហើយមានកម្ដៅកៅអីមួយសេតទាំងអស់យូហ្វូលសំណុំពេញបងប្អូនមានកម្ដៅកៅអីមួយសេតទាំងអស់បាទម៉ាសិនត្រជាក់អស់ទោះបងប្អូនត្រជាក់ខ្លាំងបើតាមមកកម្មគាត់ត្រជាក់ណាបាទចុចដល់កោបើចាំបើពីកម្មបាទប្រភេទកញ្ចក់ត្រីវិស័យប្រភេទដបោបាទបងប្អូននឹងគឺហ្វូលពេញតែម្ដងណាណែបងប្អូនបាទអូតូទៅមួយអែមហើយខាងក្នុងវាលឿងបាទពងសាធិភគឺ9គ្រាប់បាទអែមហ្នឹងបងប្អូនទីស្ទុះខ្ញុំប្រាប់គេ hybrid គឺស្ទុះ smooth មែនតើហើយស្ងាត់ផាសុកភាពល្អបាទកឡូម៉ៃបាទក៏សំរុំបងប្អូនមកល្មមអាចយកប្រើបានណាឡានថ្មីក្នុងថ្មីក្រៅប្លុកគេដៃជើងចាំងចូលគឺនៅថ្មីខ្លាំងបាទអត់មានរវត្តឡានជ្រេះកាត់តដោពណ៌ទេបើចែកជូនបងប្អូនសំបីតែប្រេងម៉ាស៊ីនបងប្អូនក៏ខ្ញុំដោថ្មីហើយដែរបាទហើយនៅពាក់កាមេរ៉ាជើងជូនបងប្អូនមួយទៀតបាទអែមនៅបងអ្នកសគឺមានគូផាឆ្នាំគូកន្លែងបាទសំបីតែក្បាលខ្នើយរបស់វាក៏មានគូផាឆ្នាំដែរបាទនិយាយទៅគឺកប់សេរីរីហ្មងហើយបងប្អូនយកទៅប្រើគឺមកកក់ក្រៅណាអត់ឲ្យខកម្ដងទេបាទម៉ាស៊ីនត្រជាក់មុខក្រៅរបស់អ្នកមុខត្រជាក់ប៉ុណ្ណាអ្នកក្រៅត្រជាក់ប៉ុណ្ណឹងបាទនិយាយទៅអែមខ្លាំងណែបងប្អូនមើលក្អីមើលក្លុកលើដៃជើងវាហើយក្នុងលឿងមិនក្នុងផែនណាបាទឡានខ្លាំងបងប្អូនបងប្អូនប្រៀបធៀបតម្លៃបងប្អូនប្រៀបធៀបឡានសិនថា option វាអីគេគូ50អត់ក្នុងលឿងឬក៏ក្នុងប្រភេទបាទហើយទឹកឆ្នាំមិនដែរប្រភេទឡានបុកអត់ប្រភេទឡានពុកជ្រេះអត់បាទអាហ្នឹងយើងទៅប្រៀបធៀបអញ្ចឹងបើយើងគាត់ណាត់លើតម្លៃយើងស្រែកអូថ្លៃថ្លៃតែម៉ែបងដឹងថាឡានតម្លៃធូរថ្លៃអត់ដែលបាក់ឡានល្អទេចេះជូនតែម្ដងបាទភ្លើងអត់ដាច់ទេកាមេរ៉ាក្រោយមកអែមចេះទៅគឺកប់កប់ត្រេរីមកឡាននេះថ្មីខ្លាំងបងអើយកូនបើហើយកូនបើអត់មានយកមកទៀតទេគេឡែកហ៊ានយកមកហើយថ្លៃណាស់បាទបងប្អូនមើលនេះកៅសំណុំភ្លីនៅស៊ីនហ្នឹងអស់តាណាក៏ថ្មីដែរបងប្អូនបាទបាទក្រមនេះមើលខៀវហើយបើដៃជើងចៅចងឲ្យថ្មីបាទស្តុបអីនៅអែមទាំងអស់ឲ្យមានឡានពូភ្លើងណាមួយទេវាសំបីតកាក៏ស៊ីជាមួយនឹងទឹកឆ្នាំនេះដែរបងបាទកម្រ
មានដៃធឿមកពីសក់គេមកណាមិនមែនមកពីសក់មិនដាក់ធឿណាបាទនេះក្រុមមេអ៊ីណុកគេមកជុំទាំងអស់មកអែមអ្នកបងមើលថ្មីក្នុងបាទគូប5ឆ្នាំគឺមានសញ្ញាស្គាល់ទាំងអស់បងប្រភេទស្បែកស៊ីនយកទៅជីកស្រួលអត់ក្តៅខ្នងទេបាទតិចខ្នងស្រួលណាឃើញវាស្អាតស្អាតតិចមែនតែជីកតិចខ្នងមិនដូចស្បែកយើងទេអ្នកបងមើលក្អែកជិះចង់ខាងបាទកប់ស្រីរីមកអាគុយល្អម៉ែបងអាគុយហាយប្រីតល្អបាទឆេះអត់ដឹងឆេះទេគឺកាន់អាគុយបានយូរមែនទេហើយ ABS មិននិយាយបាទជន់ម៉ែបងចង់ជន់120 140ជន់ម៉ែអែមជន់5ក៏ចាប់ប៉ុណ្ណឹង4កប់ស្រីរីមកបីខ្លាំងឡានមួយគ្រឿងនេះបងប្អូនបាទវាយតាមគូប50ឆ្នាំជាប់ជាមួយនឹងហៃប្រីតទាំងអស់បាទហើយពណ៌វាជាក់ជូនគឺពណ៌កាម៉ៃពណ៌កាម៉ៃដូច B3 ពណ៌កាម៉ៃដូច Prusson 10 12 11 12អញ្ចឹងបាទមិនមែនពណ៌សដូច Camry 07 08ធម្មតាទេសូម្បីតែវងយ៉ាន់វាក៏ខុសក៏ស្អាតជាងវងយ៉ាន់របស់ Camry ធម្មតាដែរបងប្អូនបាទអែមនេះបងប្អូនមើលគួចយើងលេងហើយមកផ្លែភ្លើងសញ្ញោបដាញ់មកកប់សេរីប្រោះមើលផ្សិនមានតិចមកអូវ៉ាវបងប្អូនចៃអត់ទៅណោះចាំបងបាទនេះឆែកចូលមិនសិនហើយបាទមកអាប់អេសមិនខ្វល់ពណ៌ធៀវមកបាទលេខឆ្នាំលេខតួគឺនៅទាំងអស់មកហើយបងបាទចង់អោដូចឆែកមើលក៏បានចង់មើលផ្ទាល់ក៏បានហើយបងចែកជូនឡានមួយគ្រឿងនេះអត់ឲ្យខកម្ដងទេបងមកស្រឡាញ់ពេញចិត្តអាចជិះមើលមកហើយបើខ្ជិលមកមើលបាទមើលតាមរូបភាពមើលតាមវីដេអូកាឡាយចរចាតម្លៃទៅទៅហើយបងកក់លុយយកដល់ផ្ទះមិនថាខែមិននៅភ្នំពេញទេធានាជូនបានត្រឹមត្រូវបាទអត់ឲ្យខកបាទខកពីការឡាយខកការរស់ហ្មងចេញសុខុយធ្វើដំណើរជូនបាទតែខុសតម្លៃឯងរឿងមួយគ្រឿងនេះតនីជូនប្រព័ន្ធភ្លើងសំណុំទាំងអស់អត់មានកាត់តរុះរើទេប្រព័ន្ធអាគុយសំណុំប្រព័ន្ធ ABS សំណុំសវកខ្មុំស៊ីម៉ាំងក៏សំណុំដែរបាទហើយផ្ដល់ជូនតម្លៃពិសេសសម្រាប់ប្រជាជនដែលចូលមើលចិត្តស្ៀងណាបាទគាត់ចិត្តស្ៀងស្ៀងទៅបានតម្លៃពិសេសក៏ដូចជាបាននៅការហ្វ្រីបន្ថែមតទៅជាមួយនឹងប្រេងម៉ាស៊ីនបាទចម្រងប្រេងកម្រាលជើងបាទតទឹកអីផ្សេងទៀតណាបងបានមកអែមហើយតាមការធានាធានាខ្លាំងអត់កាត់តដោពោះអត់ពុកអត់ច្រេះម៉ាស៊ីនដល់លេខប៉ុនព្រះអាគុយ ABSហើយព្រឹទ្ធនីជូនរយៈពេលមួយខែពេញម្ដងឃើញចឹងខ្ញុំ live ໃໄປប៉ុណ្ណឹងហើយសេផ្លាយបងប្អូនដល់ស្រឡាញ់បាទជាការតតងផ្ទាល់បានតាមរយៈបកសាខាងលើមកឬក៏បងប្អូនដែលស្គាល់ជួយមកកាន់ឃ្លាំង Air 33មកបងប្អូនដល់ស្គាល់អាចទៅរសម្រើងមកហើយបើសិនជាយឺតយ៉ាវក្នុងការឆ្លើយតបបងប្អូនទេលឿនណាទេមកហើយប្រាប់ពន្ធាប្រាប់ទីតាំងមកមើលចំតែម្ដងបាទធនីជូនថាបងប្អូនមកពេញចិត្តយកទៅប្រើកក់ក្ដៅស្រួលជិះស្រួលថ្ងៃក្រោយរត់ដោវិញគឺស្រួលដែរបាទអូខេចឹងអរគុណច្រើនបងប្អូនអរគុណស្រឡាញ់ពេញចិត្តខ្ញុំពេជ្រជិះស្ទះចាំដើម្បីទទួលព័ត៌មានថ្មីៗក៏ដូចជាចែកជូនព័ត៌មានទៅកាន់បងប្អូនតាមដានខែគាត់ដែរអរគុណ